ថ្មីបាទពីកុងតាក់អត់ដូរក្របទេបាទគាត់អត់ដូរក្របអញ្ចឹងទេគាត់បែរជាត្រាប់ក្រដាសនេះត្រាប់ក្រដាសកេះស្គុតតែមកដល់ខ្ញុំខ្ញុំដូរក្របឲ្យដូរក្របថ្មីឲ្យហើយគាត់សុខចិត្តត្រាប់ក្រដាសកេះនេះ មួយយ៉ាងរបស់គាត់ដែរហ្នឹងយើងតិចនិចគាត់លយ អញ្ចឹងបានតម្លៃវាខុសគ្នាដោយសារតែខ្ញុំដូរឲ្យអញ្ចឹងគឺខ្ញុំយកផ្សេងពេលតម្លៃគាត់ត្រាប់អានឹងរួចគាត់យកផ្សេងទៅតម្លៃខុសគ្នាអញ្ចឹងឯងចង់បញ្ជាក់អញ្ចឹងឯងទីមួយការជួសជុលគាត់អត់បានផ្លាស់ប្ដូរឲ្យទេគាត់គ្រាន់តែយកក្រដាសកេះនេះមកនេះគាត់កាត់ក្រដាសកេះនេះកាត់ជាក្រដាសកេះដែរទ្រាប់ឲ្យទៅនឹងគាត់យកតិចតួចទៅគាត់ថាដូរហ្នឹងក៏ជា មួយដែរជាពាក្យមួយគេថាដូរដែរអាហ្នឹងណាខុសគ្នាត្រង់ហ្នឹងឯងបាទ។